this bright and charismatic young man, initially as foreign minister at the age of, I think, 26, whose name was Hun Sen. Khom ban dai nak swan tha khluon khom aich khlai teu chi nak niyobai mne khlai teu chi rat mantrey ka bot te hai khlai teu chi niyob rat mantrey ban dai nak swan nok te ko ban dai saphiep ka vi che teu ruing khom hai chien muoy chmien mrong muoy chmien mrong chol teu kan phleu muoy dai dok thoy khluon ban ruing nok keu ka robop palai puy sa muoy ban kap tamlap pachichun kampuchea yeung ban aich ត្រមអង្គុយហើយគេសម្លាប់ហើយយើងក៏មិនចង់ឃើញឲ្យគេសម្លាប់ប្រជាជនកម្ពុជាតទៅទៀតដែរឧបករណ៍993មកដល់ពេលនេះមនុស្សស្លាប់ច្រើនណាស់ទៅហើយ1993 by this time many people got killed already អ្វីដែលខុសគ្នាយ៉ាងច្បាស់កន្លែងនោះនៅឆ្នាំ1993អ៊ុនតាក់បានប្រើកងទ័ពការពារស្ថានីយ៍បោះឆ្នោតប្រើនៅអូតូប្លង់ដេអូតរទេសតង់រថភ្លើងដៃនិងកំភ្លើងយន្តដែលមានលេខនឋានអមស្ថានីយ៍បោះឆ្នោតមកគូននៅមឹងអញ្ចឹងហ៎ដាក់ទីបាននេះហ៎ You think the fighting is finished? Finished. I hope that after finish we can stability 5 years.For 5 years, we destroy completely extremists. I don't want anybody from outside pressure or interference to Cambodia. លះកំហុសឲ្យពលពួតសុនសេនបានស្លាប់តមុខនឹងដូចដែលកំពុងតែឃុំខ្លួនមិនគ្រប់គ្រងទីការធ្វើប៉ុណ្ណេះគឺមិនគ្រប់គ្រងសម្រាប់ការស្វែងរកយន្តធរឲ្យប្រជាជនកម្ពុជាទេអញ្ចឹងខ្ញុំរំលឹកខ្មែរក្រហមរួចហើយនៅសល់តែបញ្ហាកាត់ទោសទេខ្ញុំចង់បញ្ជូនបញ្ហានេះឲ្យផុតពីដៃរបស់ខ្ញុំទៅដល់ដៃតុលាការទៅចុះFirst step economic, second step economic, the third step economic, the fourth step economic, and five step last one 5 years.Five step economy, all economy.Thank you.
ច្រំដែរខ្លាំងណាស់កាលពីទសវត្ស80គេថាខ្ញុំជាជនកុម្មុយនីសពេលខ្ញុំទៅដល់ទីក្រុងមូស្គូគេថាខ្ញុំពួកសេរីដល់ពេលដែលខ្ញុំទៅដល់ប៉ារីសគេថាខ្ញុំកុម្មុយនីសយ៉ាងខ្ញុំបានដាក់ចេញជាសំណួរថាតើខ្ញុំជាណាខ្ញុំនិយាយមួយម៉ាត់ខ្លីថាហ៊ុនសែនគឺរបស់កម្ពុជាឥឡូវករណីដូចនេះគេថាខ្ញុំស្និទ្ធជាមួយវៀតណាមគេថាខ្ញុំស្និទ្ធជាមួយនឹងចិននិងវៀតណាមមិនត្រូវគ្នាទេអញ្ចឹងតើខ្ញុំជាមនុស្សមួយពេលស្និទ្ធជាមួយមនុស្សពីរនាក់ដែលមិនត្រូវគ្នាជួនកាលគេថាខ្ញុំស្និទ្ធជាមួយជប៉ុនទៅទៀតជួនកាលគេថាខ្ញុំស្និទ្ធជាមួយនឹងអាមេរិកទៅទៀតអញ្ចឹងអ្វីដែលពិតប្រាកដគឺហ៊ុនសែនរបស់កម្ពុជាត្រូវមានឯករាជ្យ